លោកនិកជនជាទីគោរពបបតនឹងក្រុមហ៊ុនលក់ទំនិញអនឡាញដ៏ធំរបស់ចិនគឺ Alibaba បានប្រកាសដូចថាខ្លួននឹងវិនិយោគក្នុងទឹកប្រាក់ចំនួន15.5ពាន់លានដុល្លារអាមេរិកនៅត្រឹមឆ្នាំ2025ដើម្បីចូលរួមគ្រប់ត្រួតគុណណិតប្ដួយបដាមួយរបស់ប្រធានាធិបតីចិនលោកស៊ីជីពីងដែលមានឈ្មោះថាភាពជំរងចម្រើនសម្រាប់យើងទាំងអស់គ្នានេះបើតាមការចេញផ្សាយដោយសារព័ត៌មាន Reuters ដែលបានចេញផ្សាយនៅថ្ងៃទី3ខែកញ្ញាឆ្នាំ2020 ក្រុមហ៊ុនលក់ទំនិញអនឡាញរបស់ចិន Alibaba បានប្រកាសដឹងថាខ្លួននឹងវិនិយោគចេតប្រាក់ចំនួន15.5ពាន់លានដុល្លារអាមេរិកនៅត្រឹមឆ្នាំ2025ដើម្បីចូលរួមក្នុងការគ្រប់គ្រងក្នុងគំនិតបដិវត្តន៍មួយរបស់ប្រធានាធិបតីចិនលោក Xi Jinping ដែលមានឈ្មោះថាភាពចម្រុងចម្រើនសម្រាប់យើងទាំងអស់គ្នា។ យោងតាមការចេញផ្សាយរបស់សារព័ត៌មានរយទើនៅថ្ងៃទី5ខែកញ្ញាឆ្នាំ2021បានឲ្យដឹងថារដ្ឋាភិបាលក្រុងប៉េកាំងនាពេលបច្ចុប្បន្នបាននឹងកំពុងតែជំរុញនិងលើកទឹកចិត្តដល់ក្រុមហ៊ុនធំៗនៅក្នុងស្រុក ជាអីរំលែកនៅទ្របសម្បត្តិខ្លះសម្រាប់ចូលរួមនៅក្នុងកិច្ចខិតខំប្រឹងប្រែងកាត់បន្ថយវិសាលភាពសង្គមនៅក្នុងប្រទេសដែលមានសេដ្ឋកិច្ចធំលំដាប់ទី2លើពិភពលោកមួយនេះក្រុមហ៊ុន Alibaba มันមិនមែនជាក្រុមហ៊ុនទី1នោះទេដែលបានចូលរួមនៅក្នុងសកម្មភាពក umn ិតដោយបដ覽របស់ប្រធានាធិបតីចិនលោក Xi Jinping នេះដោយនៅក្នុងនោះគឺមានក្រុមហ៊ុនបដាលសេវាកម្មកំសាន្តយាររបស់ចិន Tencent បានប្រកាសវិនិយោគជាតក្តប្រាក់ចំនួន15.5ពាន់លានដុល្លារអាមេរិកដូចគ្នា ផងដែរយោងតាមការចិញ្ចឹមផ្សាយរបស់កសិកម្មក្នុងស្រុកនិងជាកសិកម្មដែលគ្រប់គ្រងរដ្ឋឧបាលបានឯដឹងថាត ចំនួន100,000យ uan របស់ Alibaba នេះនឹងត្រូវយកទៅប្រើប្រាស់សម្រាប់ជួយដល់ការឧបត្ថម្ភធនធានដល់សហគមន៍ធនតូចនិងមជ្ឈមនឹងជួយដល់វិស័យធនធានរ៉ាប់រងសម្រាប់កម្មកតាដែលមានប្រាក់ចំណូលទៀតជាមួយគ្នានេះផងដែរក្រុមហ៊ុន Alibaba នឹងបង្កើតមូលនិធិមួយដែលមានទឹកប្រាក់ចំនួន20,000លៀនយ uan ដែលមានឈ្មោះថា Common Prosperity Development Fund គួរបញ្ជាក់ផងដែរថាក្រុមហ៊ុន Alibaba ត្រូវបានរដ្ឋ ថាភិបាលក្រុងតេកាំងផាពីនីចិត្តប្រាក់ប្រមាណ2.75ពាន់លានដុល្លារអាមេរិកពិបត្តប្រើប្រាស់អំណាចនិងអធិបតេយ្យរបស់ខ្លួនធ្វើការប្រកួតប្រជែងដោយមិនស្មោះត្រង់ខណៈដែលក្រុមហ៊ុន Tencent ក៏កំពុងទទូលរងសម្ពាធពីរដ្ឋាភិបាលចិនដូចគ្នា